សូមចម្រើនពរដល់ញាតិញោមជាបរិស័ទទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសសារជាថ្មីនឹងជួបគ្នានៅខ្សែវីដេអូក៏ដូចជាការឡាយនៅក្នុងល្ងាចនេះក៏ដូចជានៅក្នុងពេលនេះជាថ្មីទាំងញាតិញោមនៅក្នុង ប្រទេសក្តីនិងក្រៅប្រទេសក្តីដោយសេចក្តីរាប់អានអំពីអង្គខ្ញុំបកណាអាត្មាភាព ដូច្នេះយើងឃើញថាថ្ងៃនេះជាថ្ងៃឧបោសថសីលហ្នឹងហើយដូច្នេះឃើញថាជាថ្ងៃឧបោសថសីលដែលឃើញថ្ងៃឧបោសថសីលចឹងទៅអាត្មានឹងក៏លើកប្រធានបទហ្នឹងហើយលើកជាប្រធានបទដែលនិយាយអំពីតកតងនឹងសាលហ្នឹងអញ្ចឹងដូច្នេះនៅក្នុងប្រធានបទដែលអាត្មាត្រូវនិយាយនៅក្នុងល្ងាចនេះគឺនិយាយអំពី ប្រយោជន៍នៃសិលហ្នឹងហើយនិយាយអំពីប្រយោជន៍នៃសិលតើញាតិញោមបរិស័ទទាំងក្នុងប្រទេសក្តីទាំងនៅក្រៅប្រទេសក្តីខំនាំគ្នារក្សាសិលខំនាំគ្នាសមាទានសិលខំនាំគ្នាកាន់សិលហ្នឹងតើបានប្រយោជន៍អីបានអីមកវិញព្រោះអីមានញាតិញោមមួយចំនួនទាំងញាតិញោមបរិស័ទទាំងក្នុងស្រុកខ្មែរក្តីនិងក្រៅស្រុកក្តីគាត់ខ្លះទៅ គាត់មានហៅថាលើកជាចម្ងល់ហ្នឹងហើយលើកជាចម្ងល់ឆ្ងល់ថាតើគេធ្វើបុណ្យបានអីមកវិញតើគេកាន់សិលបានអីមកវិញតើគេរក្សាសិលហ្នឹងបានអីមកវិញអញ្ចឹងហ្នឹងហើយមានញាតិញោមមួយចំនួនទៅគាត់ក៏យល់ច្បាស់អំពីអត្ថប្រយោជន៍នៃញាតិញោមដែលសមាទានសិលនិងរក្សាសិលហ្នឹងប៉ុន្តែមានញាតិញោមខ្លះទៀតទៅដែលគាត់មិនទាន់បានចូលសមាទានសិលនិងចូលកាន់សិលហ្នឹងក៏ គាត់នឹងមិនទាន់បានយល់ពីអត្ថប្រយោជន៍នៃសាលនឹងហ្នឹងហើយវាប្រៀបដូចជាញាតិញោមបរិស័ទទាំងក្នុងស្រុកក្តីនិងក្រៅស្រុកក្តីក៏ចឹងដែរឧទាហរណ៍ថាញាតិញោមទៅធ្វើស្រែធ្វើចម្ការចឹងហ្នឹងហើយញោមដាំដើមស្វាយព្រោះតែចង់បានផលប្រយោជន៍ផ្លែស្វាយហ្នឹងយើងដាំដើមដូងព្រោះចង់បានប្រយោជន៍នៅផ្លែដូងហ្នឹង យ៉ាងណាមិញញាតិញោមបរិស័ទទាំងក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីដែលខំរក្សាសិលមានសិល 5 ក្តី សិល 8 ក្តីនឹងគឺអាស្រ័យដោយចង់បាននៅផលប្រយោជន៍សិលហ្នឹងហើយហើយនៅក្នុងបុណ្យលោកមិនឲ្យឈ្មោះថាផលប្រយោជន៍នៃសិលទេលោកឲ្យឈ្មោះថាអានិសង្សនៃសិលហ្នឹងហើយអានិសង្សនៃសិលតើវាបានបុណ្យបានផលប្រយោជន៍អីខ្លះបានញាតិញោមបរិស័ទនឹងខំប្រព្រឹត្តនឹងខំរក្សាម្លេះហ្នឹងហើយ ដូច្នេះទូព្រះអង្គព្រះសម្មាសម្ពុទ្ធរបស់យើងនឹងព្រះអង្គបានត្រាស់ដឹងនៅញាយធម៌ទាំងឡាយទាំងពួងមានធម៌ទាំង 84,000 ប្រធមខណ្ឌដែលព្រះអង្គបានត្រាស់ដឹងនឹងរកឃើញដោយព្រះអង្គឯងនឹងគ្មានគ្រូបាសាណាបដៅព្រះអង្គបានឡាយពេលដែលព្រះអង្គបានត្រាស់ដឹងនឹងគឺព្រះអង្គ 5 ហ្នឹងហើយព្រះអង្គ 5 ដល់សាវកនិងបរិស័ទហ្នឹងហើយដល់សាវកនិងបរិស័ទទាំងឡាយថា មរិយាភិក្ខុទាំងឡាយតថាគតនឹងសរសើរនៅបុគ្គលណាដែលជាអ្នករក្សាសិលបុគ្គលណាជាអ្នកកាន់សិលហើយព្រះអង្គសរសើរយ៉ាងម៉េចហ្នឹងហើយព្រះអង្គសរសើរថាពេលណាបើបុគ្គលណាមួយពេលណាបើមនុស្សណាមួយបានរក្សាសិលដោយបរិសុទ្ធដោយខ្ជាប់ខ្ជួនហើយបុគ្គលនឹងឯងរមែងមាននៅសង្វរៈហ្នឹងហើយរមែងមាននៅសង្វរៈហើយសង្វរៈហ្នឹងគឺសេចក្តីសង្រួមហ្នឹងហើយ អញ្ចឹងបើបុគ្គលនឹងឯងបានរក្សាសិលដោយស្អាតដោយបរិសុទ្ធហ្នឹងគឺរមែងមាននៅសង្វរៈគឺសេចក្តីសង្រួមហើយកាលណាបើមាននៅសេចក្តីសង្រួមហើយវាធ្វើឲ្យបុគ្គលហ្នឹងមិនមាននៅវប្បដិសារៈហ្នឹងហើយមិនមាននៅវប្បដិសារៈហើយវប្បដិសារៈហ្នឹងគឺជាសេចក្តីក្តៅក្រហល់ក្រហាយចិត្តហ្នឹងហើយអញ្ចឹងកាលណាបើបុគ្គលហ្នឹងមិនមាននៅ ប្រមោជៈហ្នឹងហើយមាននៅប្រមោជៈហើយប្រមោជៈហ្នឹងយើងប្រែថាសេចក្តីរីករាយចិត្តហ្នឹងហើយហើយកាលណាបុគ្គលនឹងមាននៅប្រមោជៈសេចក្តីរីករាយចិត្តហ្នឹងវាធ្វើឲ្យបុគ្គលហ្នឹងកើតឡើងនៅបៃតិហ្នឹងហើយកើតឡើងនៅបៃតិហើយបៃតិហ្នឹងប្រែថាសេចក្តីឆ្អែតហ្នឹងហើយសេចក្តីឆ្អែតឆ្អន់នៅក្នុងចិត្តហ្នឹងហើយយើងប្រែឲ្យស្រួលស្រាប់ទៅហៅថាសេចក្តីឆ្អែតចិត្តហ្នឹងហើយបៃតិហ្នឹង ហើយកាលណាបើបុគ្គលនឹងមាននៅបៃតិហ្នឹងសេចក្តីឆ្អែតចិត្តហ្នឹងហើយធ្វើឲ្យបុគ្គលនឹងមាននៅបដិសន្ធិហ្នឹងហើយបសន្ធិហ្នឹងហើយបសន្ធិ
បសន្ធិនឹងប្រែថាសេចក្តីរងាប់ចិត្តហ្នឹងហើយសេចក្តីរងាប់ហ្នឹងហើយសេចក្តីរងាប់ចិត្តហើយកាលណាបើបុគ្គលនឹងមាននៅសេចក្តីរងាប់ចិត្តហ្នឹងហើយធ្វើឲ្យបុគ្គលនឹងឯងឈានទៅរកនៅនពិទាហ្នឹងហើយឈានទៅរកនៅនពិទាហើយនពិទានឹងប្រែថាសេចក្តីនឿយណាយនៅក្នុងអាយុនិងសង្ខាររបស់សត្វហើយកាលណាបើយើងនឿយណាយនៅអាយុនិងសង្ខាររបស់សត្វហ្នឹងហើយធ្វើឲ្យបុគ្គលនឹងឈានទៅរកនៅអនុបាទាបរិណពានហ្នឹងហើយអនុបាទាបរិណពានហ្នឹងគឺជាសេចក្តីរំលត់នៅទុកដោយមិនមានការប្រកាន់មុំហើយកាលណាបើឈានទៅដល់នៅអនុបាបរិណអនុបាទាបរិណពានគឺជាសេចក្តីរំលត់ទុកដោយអស់នៅសេចក្តីប្រកាន់មុំហ្នឹងបុគ្គលហ្នឹងគឺព្រះអង្គសម្ដែងថាឈានទៅរកនៅព្រះនិព្វានហើយគឺបុគ្គលនឹងឈានទៅរកព្រះនិព្វានហើយគឺលែងមានការខឹងលែងមានការស្អប់លែងមានការក្រោធចំពោះបុគ្គលចំពោះមនុស្សចំពោះសត្វណាដែលមកបៀតបៀនដល់ខ្លួននឹងគឺបុគ្គលនឹងលែងមានសេចក្តីខឹងក្រោធហើយហ្នឹងហើយព្រោះអីនៅក្នុងសម័យព្រះមានតាបោះខ្លះអីចឹងទៅមានគេកាត់ដៃកាត់ជើងអីរហូតដល់ស្លាប់ក៏មានដែរហ្នឹងហើយគឺព្រះអង្គអត់មានការតបតទេដោយហេតុអីឃើញថាតាបោះឬក៏ព្រះបាយជ័យកពុទ្ធទាំងឡាយទាំងពួងដែលបរិជាកាត់ដៃកាត់ជើងហ្នឹងគឺដោយហេតុថាលោកបានសម្ដែងនៅសោតាបតិមគ្គសោតាបតិផលហើយកាលណាបានសម្ដែងនៅសោតាបតិមគ្គសោតាបតិផលហើយធ្វើឲ្យបុគ្គលហ្នឹងឡើងមានការនៅខាងក្រៅដែរអញ្ចឹងសោហ្នឹងវាមានសារៈប្រយោជន៍ដូចដែលអាត្មាបានសម្ដែងមិនអញ្ចឹងហ្នឹងហើយវាមាននៅសង្ឃវរៈសង្រូមរហូតផុតពីសង្រូមរហូតទៅដល់អនុបាទាប្រណពានគឺជាសេចក្តីរំលត់ទុកដោយមិនមានសេចក្តីប្រកម្មមហ្នឹងហើយហើយកាលណាបើយើងរំលត់ទុកលែងមានសេចក្តីប្រកម្មហ្នឹងព្រះអង្គថាយើងឈានចូលទៅរកព្រះនិព្វានហើយគឺរំកិលហ្នឹងហើយរំកិលដូចជាយើងរំកិលទូកចេញពីច្រាំងអញ្ចឹងណាហ្នឹងហើយយើងរំកិលទូកចេញពីច្រាំងហ្នឹងគឺយើងចែវទៅត្រើយម្ខាងទៀតយ៉ាងណាមិញបើបុគ្គលនឹងឯងប្រព្រឹត្តនៅសិលដោយស្អាតដោយបរិសុទ្ធមិនមានការទ្រុះសិលមិនមានការសៅមងសិលមិនមានការដាច់សិលហ្នឹងគឺបុគ្គលនឹងឯងឈានហ្នឹងហើយព្រះអង្គថាឈានទៅរកព្រះនិព្វានបន្តិចម្ដងបន្តិចម្ដងប្រៀបដូចជាបុគ្គលដែលចែវទូកចាក់ចេញពីត្រៃម្ខាងទៅត្រៃម្ខាងទៀតអញ្ចឹងហ្នឹងហើយហើយអាត្មានឹងលើករឿងមួយដែលតាក់ទងនឹងសិលហ្នឹងនៅក្នុងសម័យពុទ្ធកាលនោះឯងគឺមានរឿងហៅថាមគ្គមាណពហ្នឹងហើយមគ្គមាណពហ្នឹងគឺមានប្រពន្ធ4នាក់គឺមួយនាងសុជាតា2នាងសុនន្ទា3នាងសុធម្មា4នាងសុចិត្រាហ្នឹងហើយហើយអញ្ចឹងមគ្គមាណពហ្នឹងថ្ងៃមួយមគ្គមាណពហ្នឹងគឺបាននាំបរិវារទាំង32នាក់ហ្នឹងទៅធ្វើខ្នល់ហ្នឹងហើយរហូតដល់បានធ្វើខ្នល់លើកផ្លូវខ្នល់ផ្លូវអីស្អាតបាតអីចឹងហើយប្រពន្ធរបស់មាណពទាំង4នាក់ហ្នឹងគឺមាននាងសុធម្មាជាដើមហ្នឹងនាងសុចិត្រានាងសុនន្ទាទាំង3នាក់ហ្នឹងគេបានហៅថាជីកស្រះជីកស្រះនៅក្បែរផ្លូវទឹកហ្នឹងហ្នឹងហើយជីកស្រះនៅក្បែរផ្លូវដែលប្តីលើកហ្នឹងដែលលើកទៅផ្លូវសំដៅទៅព្រះបរមរាជវាំងហ្នឹងហើយនាងសុនន្ទាហ្នឹងក៏បានដាំដាំឈើហ្នឹងហើយដាំដាំឈើតាមផ្លូវតាមអីដើម្បីអីឲ្យងាយស្រួលថាកាលណាបើមានបកគោណាធ្វើដំណើរទៅមានការជួបក្តៅជួបអីចឹងទៅអាចសម្រាកនៅក្រោមដើមឈើនឹងបានហើយនាងសុចិត្រាហ្នឹងក៏ហ្នឹងហើយក៏បានជីកស្រះនៅក្បែរហ្នឹងជីកស្រះហ្នឹងនៅឃើញថាបើបកគោណាក្តៅឬក៏ស្រេកទឹកអីអាចចុះមុជអាចចុះផឹកនៅទីនឹងបានចំណែកនាងសុធម្មានោះបានធ្វើជាឈ្មោះហៅថាគេហៅថាផ្លាកឈ្មោះដាក់នៅហៅថាសាលាឆោទៀននាងសុធម្មាហ្នឹងគឺបានសង់សាលាឆោទៀននៅក្បែរផ្លូវហ្នឹងដើម្បីឲ្យមនុស្សដែលគេធ្វើដំណើរតាមផ្លូវដែលប្តីធ្វើទៅកាន់ព្រះបរមរាជវាំងហ្នឹងបើមនុស្សនឹងហត់អាចចូលនៅសាលាឆោទៀននឹងបានហើយញាតិញោមបរិស័ទទាំងក្នុងស្រុកនិងក្រៅស្រុកយើងស្គាល់ហើយសាលាឆោទៀននោះគឺសាលាដែលយើងធ្វើទុកក្បែរផ្លូវសម្រាប់ជាទីសាធារណៈជនទូទៅដែលគេឈប់ហ្នឹងហើយដែលគេធ្វើដំណើរហត់អីគេឈប់អីគេអាចចូលអង្គុយចូលសម្រាកឯបានអញ្ចឹងនាងសុធម្មាហ្នឹងក៏បានធ្វើសាលាហ្នឹងហ្នឹងហើយធ្វើសាលាសំណាក់ហ្នឹងហើយក៏បានដាក់ឈ្មោះនាងសុធម្មាហ្នឹងរហូតដល់មគ្គមាណពព្រមទាំងប្រពន្ធទាំង3នាក់ហ្នឹងហ្នឹងហើយប្រពន្ធទាំង3នាក់ហ្នឹងគឺបានស្លាប់ហ្នឹងហើយបានស្លាប់ពីឋានមនុស្សហ្នឹងទៅក៏
ban tới cao cho tê và đà tới nè ngài có ban cho cao cho tê và đà tới chậm nay ai niên rồi chia ta đại chia bộ phận thì môi rồi bỏ miệng không miệng nộp nâng cứ mình ban thơ của sao phật bon cho môi ở đây ấy thế đời khơi nhà ở đây rồi bỏ anh thơ hay anh những ban đôi ở đây anh ta ai pê chẳng pê đàn niên mình ban thơ chẳng pê nâng tới niên nâng salam tới co tới cao thì sạt cộng nhì nè ngài sạt thì cao thì sạt cộng nhì hay à sai luôn nơi được nông nhọc nông mùi nâng tới nè ngài được pê nâng à miệng khai miên đọc đại chiếc ở đây bị chuyện môn nâng salam tới cho cao tới chiếc và ăn đại chiếc sạch đạch nhây và phụ tê và đa nâng tại cao chiếc và ăn hay của ban và mà mơ khơi nhỏ và buồn anh bàn mà cao chiếc tê và đa đai bàn tay bạc và buồn mùi tiết cư niêng sổ chia ta và mà mơ tới khơi nhỏ niêng sổ chia ta bàn cao tới chiếc sạch cộng nhi hai đối chân hay và ăn nâng vua khơi nhà à sài đòi niêng thuộc chiếc phía đại dìa bỏ anh cao bị nữ chiếc một nộp lô dân anh tới tờ chui niêng nâng nhưng bà anh nâng có cho màu khăn nông nhau phân nông đại cộng nhì nâng nử hay có chạp sạch cộng nâng vô tư than tê và đà nâng ngay chạp sạch cộng nâng vô tư than tê và đà tư bộ quân tiếng bay đại kê tư cao dự tê và đà miên niên sở non tia niên sở chất tra niên sở thô miên nâng khơi niên sở chia ta cao dự sạch cộng nhì ấy chân tới có bàn sao chùm o đã niên thả ơ niên sở chia ta bàn rụp liền rõ na nâng ngay sạch nhưng làng so nâng ngay hay chấm móng nâng lằng sùi sùi hay chọt đai chọt chân lằng vèn vèn pê chăng niêng sò chia ta nâng được khơi là khăm kê pê như ngay khăm bỏ buôn niêng bay pê như khơi là cả nơi chìm nô chìm nia nâng bàn đột an sờ lạnh kia đôi bong đôi ôn bàn tay ạ cổ sò đài hai đài khôn mình miền sờ nâng phơi khôn nâng ta cao chỉ sạt cộng nhì nâng tư đột pê chăng cổ bàn hao nâng cổ bàn hao cho vị than tiêu đá nâng mò một nơi nữa khăn ông nhậu khăn ông đừng quỳnh bê đây một nơi nữa khăn ông nhậu khăn ông đừng quỳnh tới bạn nâng của bạn mà su tiết hà niêng trong cao từ chia tê và đa đôi chia niêng sổ non tia niêng sổ thô mi niêng sổ chất tra tế niêng sát cộng nâng prap bạn hà nhóm trong cao nâng ngày nhóm trong cao từ chia tê và đa cho mùi phụ niêng đứng nè nâng ngày chẳng bạn nâng của bạn prap tha bờ niêng trong cao từ chia tê và đa chập bị thay ni to tới cho niêng công bò để phô nữ trầy ru châu niêng đã xa xa nâng châu niêng đã xa xa bên nâng sạch cộng nhí nâng đã xa xa mến chắc bị thằng ngày và anh bạp nâng tới cứ hai ta ọt ọt này thì nhận nhộm nâng ngày ọt ở đây ọt bò đi phô ọt xì nâng trầy ruột nâng tê ọt tê nâng ngày ọt xì nâng trầy ruột nâng tê chẳng thằng ngày mùi và anh chóng xa chặt mơ nâng ngày và anh chóng xa chặt mơ đi mất thôi cho trầy ngọc và đạt luôn tam tật màu nâng ngày và đạt luôn mà tam tật đọc bê và đạt luôn để chẳng tới sạt cộng nhí đến khơi nhỏ trầy ngọp ở đó là chân anh ai bỏ đi phục nữa trầy ngọp nâng bàn chẳng có stúc tư chắc nữa trầy nâng vì đã chắc nữa trầy nâng phía bản nâng có nên mất khuôn thua chìa trầy ruột huynh nhiên nâng có bởi lên mình tờ nâng ngày bởi lên mình tờ thả để hiện bỏ đi phục trầy ruột hoặc hiện gì trầy ruột thế bố ấy bản ai càng xa lời nâng ngày đầu bê chẳng đòi hai thàn niên chỉ sạt cộng mên bần tái niên nâng bàn ở xa xa rồi nè ngài ban để sao sao ban căn sao đội nhiệt nhô mình nụ tái á nè ngài đội nhiệt nhô căn mà chưa mình nụ chẳng á dương để sao sao căn sao hay sạt cộng nhì nó cứ căn sao để sao sao đôi dịch đây sạt xong đôi dịch đây bồ đề sót nâng tới đôi ông na an để xong này niêng nâng ban căn sao mà bàn nắng pê để sạt bị sạt cộng nhì nâng tới có ban từ cao chia câu mùn chân nàng nè ngài có ban từ cao chia câu mùn chân nàng ban từ cao chia câu mùn chân nàng hay bữa ăn nâng có tới prap tít nè ngài thà niêng công bà tia say à lâu niêng trong tờ cao chở tê và đa tê bộ ấy niêng bị chuyện muốn chia bộ buồn là bỏ dương anh chẳng bộ niêng trong tờ cao chở tê và đa chụp dương châu niêng nâng anh can sao tư bộ ấy niêng anh bị chuyện muốn nâng chia bộ buồn là bỏ dương hãy đòi hai thân niêng nâng mình can sao ca tơ chỉ sát cọc hay ca tơ chỉ sát cọc hay dương của bạn được làm ơi anh can sao hay của bạn mà cao máu chia con môn chân năng nâng chẳng niêng anh can máu chia con môn chân năng nâng hay cho nên ai nâng nâng hai thà căn sao ta đồng bày ta cao chìa bà ăn đồ dương nâng ngày cao ta chìa bà ăn nâng cao ta chìa tê bà đa chìa bò rì bà bò dương chẳng niên con xung môn chân năng nâng lưu bà ăn bàn tu miên ở căn sao chẳng có căn sao tiết tử nâng ngày căn sao nâng o mà chia tiết căn sao nâng o mà chia tiết tới có bàn ta cao chìa
កូនហៅថាកូនអសុភៈហ្នឹងហើយកូនកូនស្ដេចអសុភៈហ្នឹងហើយស្ដេចអសុភៈហ្នឹងគឺនៅក្នុងរូងភ្នំស្ដេចអសុភៈហ្នឹងអញ្ចឹងកើតទៅជាបុត្រីនៃស្ដេចអសុភៈហ្នឹងទៅថ្ងៃមួយហ្នឹងស្ដេចអសុភៈហ្នឹងក៏បានបញ្ជាឲ្យអាមាត្យថាយើងត្រូវការជ្រើសរើសព្រះស្វាមីឲ្យកូនរបស់យើងហ្នឹងហើយឲ្យអាមាត្យនឹងទៅទូងស្គរ5ដល់ប្រជាជនដល់ប្រជារាស្ត្របើអ្នកណាចង់មកចូលរួមប្រឡងសម្រាប់មកចូលរួមប្រឡងអីហ្នឹងដើម្បីឲ្យបុត្ររបស់យើងយកកំរងផ្កាទៅកាន់បរិះណាយើងនឹងរៀបអបសាយទៅលើបរិះនោះពេលនោះឯងញាតិញោមបរិស័ទដោយហេតុថានាងនឹងធ្លាប់ជាប្រពន្ធរបស់ព្រះអិនវិជិត្រមុនហើយដោយហេតុថានាងនឹងបានរក្សាសិលដោយបរិស័ទបានកាន់សិលដោយខ្ជាប់ខ្ជួនហ្នឹងគឺអាសេចក្តីល្អរបស់នាងនឹងធ្វើឲ្យក្តៅកហល់កហាយដល់ព្រះអិនប្អូនហ្នឹងក៏ប្រមាលមើលពេលដែលប្អូនប្រមាលមើលឃើញថាអូនាងសុជាតាតើឥឡូវនាងបានមកកើតទៅជាបុត្រីរបស់ស្ដេចអសុភៈហើយអញ្ចឹងអញទៅជួយនាងហ្នឹងហ្នឹងហើយទៅយកនាងហ្នឹងធ្វើជាប្រពន្ធណាហ្នឹងហើយអញ្ចឹងប្អូនហ្នឹងនិម្មិតខ្លួនជាមនុស្សហ្នឹងហើយជាមនុស្សចាស់ម្នាក់ចូលមកប្រឡងគេដែរហ្នឹងហើយប្រឡងសម្រស់គេដែរហ្នឹងហើយពោះសម័យនោះបើមានកូនកំមុំស្អាតអីចឹងណាហ្នឹងហើយមានកូនកំមុំស្អាតអីចឹងគេរើសស្វាមីរើសប្តីអីចឹងគឺគេឲ្យប្រពន្ធនឹងឯងឲ្យកូនស្រីនឹងឯងយកកំរងការទៅពាក់បរោះណាដែលខ្លួនស្រឡាញ់ហ្នឹងគឺគេរៀបការឲ្យបរោះហ្នឹងអញ្ចឹងប៉ាន់ហ្នឹងនិមិត្តខ្លួនធ្វើជាតាកាចាស់ឡើងចាស់មែនទែនឡើងកាចាស់ញាតិញោមហ្នឹងហើយដើរឡើងត្រេតត្រោតត្រេតត្រោតមកចូលនៅក្នុងបរិជវាងរបស់អសុភៈហ្នឹងហ្នឹងហើយដល់ពេលអញ្ចឹងស្ដេចអសុភៈហៅថាស្ដេចអសុចហ្នឹងឃើញហ្នឹងហើយស្ដេចអសុចហ្នឹងឃើញតាចាស់អីចឹងទៅប្រាប់ថាមិនបាញ់ឲ្យតាចាស់នេះចូលមកទេបុត្រីរបស់អញគឺមិនពេញចិត្តនៅតាចាស់ហ្នឹងទេហ្នឹងហើយដល់ពេលអញ្ចឹងញាតិញោមបរិស័ទតាចាស់ហ្នឹងក៏បាននិយាយថាខ្លួនរបស់ខ្ញុំចាស់មែនប៉ុន្តែកម្លាំងកាយរបស់ខ្ញុំគឺនឹងអាចចិញ្ចឹមប្រពន្ធចិញ្ចឹមកូនបានបើសិនណាជាមានប្រពន្ធមានកូននេះទៅអញ្ចឹងនិយាយអង្វរជាមួយស្ដេចអសុចហ្នឹងទៅស្ដេចអសុចឬមួយក៏ស្ដេចអសុភៈនឹងឲ្យចូលនៅក្នុងព្រះបរមរាជវាំងទៅពេលដែលចូលទៅដល់ក្នុងព្រះបរមរាជវាំងហើយដោយហេតុថានាងសុជាតាហ្នឹងញាតិញោមដោយពិជិតមុនធ្លាប់ជាគូប្រពន្ធហៅថាធ្លាប់ជាគូព្រេងនឹងគ្នាធ្លាប់ជាគូអតីតជាតិនឹងប្អូនហ្នឹងក៏ឃើញតាចាស់ហ្នឹងសម្លឹងឃើញទៅគឺស្រឡាញ់ទេហ្មងហ្នឹងហើយស្រឡាញ់ពេលអញ្ចឹងនាងដែលជាបុត្រីរបស់កូនអសុចហ្នឹងក៏យកកំរងផ្កាទៅពាក់ឲ្យតាចាស់ហ្នឹងទៅហ្នឹងហើយក៏ទៅពាក់ឲ្យតាចាស់ហ្នឹងដល់ពេលអញ្ចឹងព្រះរាជាហ្នឹងខឹងណាស់ថាព្រះរាជបុត្រក្មេងៗមកកណោអ្នកកំឡោះមកកណោហេតុអីបានជាព្រះរាជបុត្រីហ្នឹងមិនពេញបហារតីហ្នឹងហើយមិនពេញបហារតីបែរជាទៅយកមនុស្សចាស់អញ្ចឹងព្រះរាជានឹងឯងក៏បានត្រាស់ឲ្យអាមាត្យនឹងទៅចាប់អាតានឹងចេញទៀតនឹងឲ្យទៅចាប់អាតានឹងចេញនឹងទៅចាប់បុត្ររបស់ខ្លួនឯងនឹងមិនឲ្យយកតានឹងទេពេលហ្នឹងតានឹងឯងញាតិញោមហើយដោយហេតុថាតានឹងគឺជាប្រអិននិមិត្តខ្លួនណាញាតិញោមនឹងឯងក៏បាន3នាងនឹងរត់ចេញពីព្រះបរមរាជវាំងហោះទៅនៅក្នុងឋានទេវតាទៅនឹងឯងនៅក្នុងឋានតាវតឹងរហូតដល់បច្ចុប្បន្ននឹងទៅហើយព្រះអង្គសម្ដែងថាមគ្គមានប់នឹងនាងសុជាតានាងសនន្ទានាងសុចិត្រានិងនាងសុធម្មានឹងរហូតដល់ព្រះសិអាមេត្រីត្រាស់ដឹងបាននាងនឹងឯងចត់ហ្នឹងហើយពូនាងនឹងព្រមទាំងមគ្គមានប់នឹងចត់ពីទេវតាមកកើតជាមនុស្សលោកយើងនឹងហើយឥឡូវព្រះសម្មាសម្ពុទ្ធព្រះអង្គទំបានប្រេនិព្វានទៅបាន2562ឆ្នាំនោះទេហ្នឹងហើយនៅ2000ឆ្នាំជាងទៀតបានពូទាំង5នាក់នឹងបានចត់មកចាប់បដិសន្ធិជាមនុស្សលោកយើងនឹងអញ្ចឹងខ្ញុំប្រកាសណាអាត្មាភាពលើករឿងមួយនេះគឺចង់បញ្ជាក់ថាដោយអានិសង្ឃនៃការរក្សាសិលរបស់នាងសុជាតាឃើញទេកើតតាំងពីនៅជាសត្វកុកញីកើតតាំងទៅជាកូននាងស្មូនឆ្នាំងកើតរហូតដល់ជាកូនស្ដេចរបស់អសុចឬក៏កូនស្ដេចរបស់អសុភៈនឹងរហូតដល់បានទៅកើតជាទេវតាដែលហេតុអីដែលហេតុថានាងនឹងឯងបានរក្សាសិលដោយស្អាតស្អំរក្សាសិលដោយបរិសុទ្ធរក្សាសិលដោយមិនមានការរំកើរក្សាសិលដោយមិនមានការសៅមងចិត្តរបស់នាងនឹងធ្វើឲ្យនាងនឹងគឺទៅបានទៅកើតជាទេវតាជាមួយព្រះអិននឹងទៅនឹងឲ្យទៅកើតជាទេវតាជាមួយព្រះអិនដែលជាភរិយានៅពីជាតិមុននឹងទៅនឹងឲ្យអញ្ចឹងយ៉ាងណាមិញខ្ញុំបកណាអាត្មាភាពលើករឿងមកនេះគឺចង់បញ្ជាក់ចែកជូនដល់ញាតិញោមជាបរិស័ទទាំងក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីឲ្យបានជ្រាបថាផ
ផលប្រយោជន៍ក៏ដូចជាអានិសង្សនៃសាលនេះកាលណាបើយើងគោរពបើយើងបដិបត្តិដោយបរិសុទ្ធដោយជ្រះថ្លាទៅគឺរមែងបានទៅកើតជាទេវតានិងបានសោយនៅសម្បត្តិស៊ូដូចជាមេខមៀនោបនិងនាងសុជាតានឹងឯងហើយមានញាតិញោមមួយចំនួនគាត់ក៏បានស៊ូខ្ញុំបកណាអាត្មាភាពដែរគាត់ស៊ូថាដេចគុណខ្ញុំកណាចង់សមាទានសាលដែរប៉ុន្តែខ្ញុំកណានឹងគឺអត់ចង់ទៅសមាទាននៅវត្តទេពួកដែលហេតុថាគាត់រវល់នៅប្រទេសនឹងហើយរវល់លក់ដូររវល់រកស៊ីអីចឹងទៅអញ្ចឹងខ្ញុំបកណាអាចវាចារដោយខ្លួនឯងបានទេព្រះអង្គអញ្ចឹងតាមពិតទៅរឿងសមាទានសាលនេះគឺវាមាន2បែបទី1សមាទានពីបុគ្គលទី2គឺវាចារដោយខ្លួនឯងមានន័យថាបើញាតិញោមបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលញាតិញោមជ្រះថ្លានៅក្នុងការរក្សាសាលញោមអាចវាចារដោយខ្លួនឯងនឹងហើយវាចារដោយខ្លួនឯងនៅប្រទេសនឹងបានគឺវាចារដូចជាការសម្លាប់សត្វការលួចទ្រព្យគេការប្រព្រឹត្តខុសក្នុងកាមការពោលពាក្យកុហកការក្រេបនៅគ្រឿងសង្វាំងវាចារដោយខ្លួនឯងនៅក្នុងប្រទេសនឹងទៅអានឹងក៏ឈ្មោះថាយើងជាអ្នកមានសាលមួយដែរគឺសាលរបស់យើងនឹងបានវាចារដោយខ្លួនឯងហើយមួយទៀតញាតិញោមដែលមកសមាទាននៅក្នុងវត្តនឹងក៏វាមិនខុសអីគ្នាប្រមាណដែរប៉ុន្តែគួរណាស់ថាយើងមកសមាទានសាលនៅក្នុងវត្តនឹងគឺវាបានបន់បានកុសលបន្ថែមបានកុសលបន្ថែមត្រង់ថាពេលដែលយើងមកសមាទានសាលពីភិក្ខុសង្ឃយើងមិនមកវត្តមកវត្តទៅយើងមិនយកចង្ហាន់អញ្ចឹងយើងយកចង្ហាន់ប្រគេនព្រះសង្ឃយើងបានបន់មួយផ្នែកហើយយើងសមាទានសាលបានបន់មួយផ្នែកទៀតហើយយើងបានថ្វាយបង្គំរតនត្រ័យគឺបានបន់មួយផ្នែកទៀតអានឹងគួរណាស់ខុសគ្នាត្រង់ហ្នឹងទេហ្នឹងហើយអញ្ចឹងញាតិញោមដែលអ្នកនៅឆ្ងាយពីប្រទេសហ្នឹងក៏អាចសមាទានសាលដោយវាចាដោយចេតនាដោយចិត្តរបស់ខ្លួនឯងបានដែរហ្នឹងហើយឲ្យតែយើងកាន់ភ្ជាប់នៅអង្គទាំង5ហ្នឹងមានការសម្លាប់សត្វលួចទ្រព្យគេប្រព្រឹត្តខុសក្នុងកាមពលពាកកុហកនិងក្រេបនៅគ្រឿងសង្វឹងឲ្យតែយើងលះបង់ដោយខ្លួនឯងបានប៉ុណ្ណឹងក៏ឈ្មោះថាបុគ្គលហ្នឹងជាអ្នកមានសាលមិនដែរគឺយើងវាចាដោយខ្លួនឯងហើយយើងយកមកវត្តមកអីនេះគឺយើងចង់បំពេញបុណ្យបំពេញកុសលបន្ថែមទេហ្នឹងហើយបំពេញបុណ្យបំពេញកុសលបន្ថែមហ្នឹងគឺថានៅឃើញថាយើងមកវត្តទៅបានស្ដាប់ធម៌អញ្ចឹងទៅមកវត្តទៅបានប្រគេនចង្ហាន់ព្រះសង្ឃអីចឹងទៅមកវត្តទៅបានប្របោះទីវត្តអារាមអីចឹងទៅដើម្បីយកបុណ្យកុសលបន្ថែមលើសពីសាលហ្នឹងទៀតនោះទេហ្នឹងហើយអញ្ចឹងការសមាទានសាលហ្នឹងគឺមាន2បែបហ្នឹងគឺមួយបែបគឺវាចាដោយខ្លួនឯងទៅគឺឈ្មោះថាជាអ្នកមានសាលមួយដែរហើយមួយបែបទៀតហ្នឹងគឺវាចាដោយការសមាទានពីបុគ្គលដទៃគឺជាការសុំសាលពីភិក្ខុសង្ឃហ្នឹងក៏បានដែរអញ្ចឹងមានញាតិញោមមួយចំនួនដែលជាមិត្តពធរបស់ខ្ញុំបកណាអាត្មាភាពហ្នឹងគាត់ស៊ូនឹងហើយក៏ស៊ូថាដៃគុណបើខ្ញុំកណារវល់មិនបានទៅសមាទាននៅក្នុងវត្តអញ្ចឹងខ្ញុំកណាអាចហៅថាវាចានៅក្នុងប្រទេសនឹងបានអត់អញ្ចឹងបានហ្នឹងហើយដូចអាត្មាបញ្ជាក់មកអញ្ចឹងឲ្យញាតិញោមកាន់ឲ្យជាប់នៅសិក្ខាបទទាំង5ហ្នឹងទៅគឺឈ្មោះថាញាតិញោមបានវាចាមួយដែរហ្នឹងហើយហើយបើញាតិញោមមិនរវល់កិច្ចការងារប្រទេសសំបានកន្លែងកឡុកអីទេយើងទៅវត្តយកចង្ហាន់យកអីទៅស្ដាប់ធម៌អីអញ្ចឹងទៅអាហ្នឹងក៏វាបានបុណ្យមួយផ្នែកហ្នឹងហើយគឺយើងទៅវត្តហ្នឹងយកចង្ហាន់ទៅបានបុណ្យមួយផ្នែកទៅស្ដាប់ធម៌ទៅបានបុណ្យមួយផ្នែកទៅបបោសច្រាស់ទីវត្តអារាមទៅគឺបានបុណ្យវិផ្នែកទៀតអានឹងគឺវាខុសគ្នាប៉ុណ្ណឹងទេហើយអញ្ចឹងបើញាតិញោមជ្រះថ្លានឹងគឺវាចានៅក្នុងចិត្តរបស់ខ្លួនយើងដោយចេតនាដោយចិត្តរបស់យើងបរិសុទ្ធដោយជ្រះថ្លានឹងអានឹងក៏ឈ្មោះថាជាអ្នកមានសាលមួយដែរដូច្នេះខ្ញុំបកណាអាត្មាភាពបកស្រាយអំពីអត្ថប្រយោជន៍នៃសាលនឹងហើយពីប្រយោជន៍នៃសាលឬមួយក៏នៃយើងនិយាយថាអានិសង្សនៃសាលដែលយើងខំគោរពខំប្រតិបត្តិនឹងវាបានបុណ្យបានកុសលយ៉ាងម៉េចដូចអាត្មាដែលបាននិទាននឹងហើយបានលើករឿងមកមិញឲ្យញាតិញោមបានស្ដាប់មិញអញ្ចឹងណារឿងមេខមៀនោបនឹងនាងសុជាតាអីជាដើមនឹងអញ្ចឹងសង្ឃឹមថាញាតិញោមទាំងក្នុងស្រុកនិងក្រៅស្រុកនឹងបានយល់ហើយហើយមុននឹងបញ្ចប់នៅពេលនេះក៏សូមជូនបុណ្យជូនកុសលចំពោះកណាគុណម្ចាស់គ្រប់ព្រះអង្គដែលកំពុងតែចូលមើលនិងជួយសៀននេះសូមចែកជូនបុណ្យកុសលនឹងថ្ងៃជាថ្ងៃឧបោសថសាលនេះសូមឲ្យបានបុណ្យបានកុសលនិងឲ្យបានរួចចាកនៅទុក្ខទោសគ្រោះមុខមៃភ័យអន្តរាយទាំងឡាយទាំងពួងដែលមើលឃើញក្តីនិងមើលមិនឃើញក្តីសូមឲ្យបរវិសជៀសចេញឆ្ងាយចំពោះកណាគុណម្ចាស់និងញាតិញោមបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើននិងឲ្យរួចចាកនៅសេចក្តីទុក្ខ
នឹងហើយរੂចាក់នៅសេចក្តីទុកឲ្យដល់នៅព្រះនិព្វានគ្រប់គ្រប់គ្នានិងគ្រប់គ្រប់អង្គអនាគតជាតិទៅនឹងបានស្ដាប់នៅធម៌របស់ព្រះសិអាមេត្រីគ្រប់គ្រប់គ្នាសូមអនុមោទនានិងក៏សូមបញ្ចប់នៅត្រឹមនេះដែរសង្ឃឹមថាជួបគ្នានៅពេលក្រោយហើយបន្តិចទៀតអាត្មានឹងយកแชร์នៅក្នុង Facebook ពួកអីអាត្មា Line នេះគឺអត់សូវមានមនុស្សចូលមើលទេគឺឃើញថាចូលមើលបាន2នាក់ដែរហ្នឹងហើយពួកអី Line នៅក្នុង Page អញ្ចឹងបន្តិចទៀតញាតិញោមដែលជាមិត្តវត្ថុរបស់អាត្មានៅក្នុង Friend Facebook ហ្នឹងប្រហែលជាមិនទាន់ឃើញទេអញ្ចឹងអាត្មាទៅទៀតអាត្មាសេឲ្យញាតិញោមឃើញហើយហ្នឹងហើយអញ្ចឹងសូមចម្រើនពរលាប៉ះតែចោះនឹងជួបគ្នានៅឱកាសក្រោយនឹងពេលក្រោយទៀត